ងប្រជាពលរដ្ឋនៅក្នុងឃុំត្រពាំងរកាក្រុងលើគ្នាតវ៉ាប្រសិនបើស្ថាប័នតុលាការមិនរកយុត្តិធម៌ជូនលោកជាសៀសឹមមេភូមិត្រពាំងរការួមទាំងប្រជាពលរដ្ឋប្រមាណជាជាង200គ្រួសារនៃឃុំអង្កាញ់ស្រុកព្រៃកបាក់ខេត្តតកែវបានប្រកាសជំហរថាពួកគេនឹងធ្វើការតវ៉ាទៅដល់ប្រមុខរាជរដ្ឋាភិបាលបើស្ថាប័នតុលាការមិនរកយុត្តិធម៌ជូនលោកជាសៀសឹមរឿងដីស្រែប្រាំងដែលគេរំលោភយកដោយអ្នកមានលុយចាកការប្រកាសជំហរបែបនេះបន្ទាប់ពីសាលាដំបងខេត្តតកែវបានចេញលិខិតឲ្យប្រធានភូមិបាលស្រុកព្រៃកបាក់ចុះទៅធ្វើការវាស់ដីស្រែប្រាំងដែលមានទំហំ 7,308 ម៉ែត្រការ៉េដែលជាកម្មសិទ្ធិស្របច្បាប់របស់លោកយាយសៀសឹមអាយុ57ឆ្នាំរស់នៅក្នុងភូមិត្រពាំងរកាឃុំអង្កាញ់ឲ្យទៅឈ្មោះទី1គឺឈ្មោះធីវឈឿនចាប់ទី2ច្រៃស្រិននិងទី3ឈ្មោះជុំស្រួយចំនួន 1,991 ម៉ែត្រការ៉េនឹងទុកឲ្យលោកយាយសៀសឹមតែដីប្រាំងទំហំ 5,520 ម៉ែត្រការ៉េតែប៉ុណ្ណោះលោកមេភូមិត្រពាំងរកាលោកព្រំភិរុនបានឯដឹងថាលោកធ្វើជាមេភូមិត្រពាំងរកានេះរាប់ឆ្នាំមកហើយហើយដីស្រែប្រាំងទំហំ 7,308 ម៉ែត្រការ៉េនៅចំណុចខាងលើគឺជាដីរបស់លោកយាយសៀសឹមប៉ាត់ប្រកាសមែនព្រោះលោកយាយបានធ្វើស្រែនៅលើដីនោះតាំងពីឆ្នាំ1995មកម្ល៉េះចាលោកមេភូមិបានបន្តទៀតថាស្រាប់តែនៅឆ្នាំ2012ក៏មានឈ្មោះអ្នកទាំង3ខាងលើបានទៅប្តឹងតុលាការដើម្បីទាមទារយកដីកម្មសិទ្ធិរបស់លោកយាយទៅវិញលោកភូមិចាមេភូមិបានបន្ថែមទៀតថាប្រជាពលរដ្ឋជាង200គ្រួសារដែលរស់នៅក្នុងភូមិរកាទាំងមូលបានប្រកាសជំហរថានឹងតវ៉ាប្រសិនបើគ្មានយុត្តិធម៌ទៅដល់លោកយាយជុំវិញករណីនេះលោកឈុងភូប្រធានភូមិបាលស្រុកព្រៃកបាស់បានឯដឹងថាលោកចុះមកអនុវត្តវាស់វែងដីខាងលើនេះគឺធ្វើទៅតាមបាលិខិតពីសាលាដំបងខេត្តតកែវតែប៉ុណ្ណោះរឿងខុសឬត្រូវគឺសម្រាប់ទៅលើស្ថាប័នតុលាការនោះទេ